នេះគឺជាអេក្រង់ទូរស័ព្ទ iPhone 3G ដែលខ្ញុំទៅទិញថ្មីដោយសារទូរស័ព្ទរបស់ខ្ញុំកាលពីខ្ញុំដូរចុងក្រោយនេះគឺពេលដូរហើយប៊ូតុងផ្កាយត្រង់ជ្រូកហើយនឹងលេខ0នេះគឺចុចអត់ដើរទេពេលយើងចុចទៅគឺវាលោតទៅលេខ7ឬមួយលេខ8ឬមួយលេខ9វិញមកជួរផ្កាយលេខ0ត្រង់ជ្រូកហ្នឹងចុចអត់ដើរទេតែក្រៅពីមកជួរហ្នឹងគឺយើងអាចចុចដើរធម្មតាចំពោះអេក្រង់ចាស់នេះគឺវាអត់ដើរតាំងពីខ្ញុំទិញបានយកមកដូរលើកដំបូងម៉េះបាទកាលពីខ្ញុំទិញលើកដំបូងអេក្រង់នេះទិញមួយ$3ឥឡូវនេះទៅទិញកន្លែងផ្សេងគេលក់$3កន្លះបាទឥឡូវនេះគឺខ្ញុំបានដូររួចហើយនេះគឺជាអេក្រង់ថ្មីហើយវាដំណើរការអត់មានខូចអីទេ